នាំមកជូនទស្សនាដោយបាទយើងនិយាយទៅកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានខ្ញុំបានដំណឹងមកថាផ្ទះនេះគឺផ្ទះរបស់ចារីហ៎អូមិនមែនផងជាផ្ទះរបស់ខ្ញុំតាក្មេងៗគេហៅថាផ្ទះចារីចារីអញ្ចឹងទៅអូបាទមិនឲ្យក្មួយព្រោះអីក្មេងស្ពីលគោបានប្រាប់ខ្ញុំថាផ្ទះនឹងជាផ្ទះរបស់ចារី
អញ្ចឹងហើយបានជាខ្ញុំមកសួរនំក្មួយហ្នឹងណាអើនិយាយចឹងប៉ុននៅទីនេះយូរហើយបាទខ្ញុំនៅទីនេះយូរហើយក្មួយអើនៅទីនេះយូរហើយហើយក្មួយធ្លាប់បានឃើញចារីក៏មកផ្ទះនេះទេព្រោះតែក្មេងគ្មានគ្រូបានប្រាប់ខ្ញុំថាគេនៅផ្ទះចឹងនេះហើយក្មួយធ្លាប់ឃើញគេទេខ្ញុំនៅទីនេះយូរហើយតែអត់ដែលស្គាល់ចារីទេអត់ដែលស្គាល់ទេចឹងប្រាជាក្មួយធ្លាប់និយាយថាមានអ្នកស្រុកណាស្គាល់ឬបាត់ដំណឹងអំពីគាត់ណានេះក៏អត់អ្នកដែលស្គាល់គាត់ពីមុនប្រហែលជាល្អមចាស់ចាស់នៅក្បែរបាយនេះហើយអូបានចឹងពិតជារកមិនឃើញទីមួយទៅចាប់តែអ៊ំទៅតន់អត់សង្ឃឹមអីអ៊ំដើររកតាមគុំនេះទៀតទៅប្រហែលជាមានគេស្គាល់បាទអរគុណបាទអរគុណបងទេអឺបាទចឹងគាត់ថាពូលីខ្ញុំទៅវិញសិនបាទជម្រាបលាហើយគាត់មានការវិញអូគឺគាត់ដើររយជ័យម្នាក់ឈ្មោះចារីតែគាត់បានបែកគ្នាជាច្រើនឆ្នាំមកហើយចារីដូចជាចារីបងគួរឯណាមិនដឹងទេគាត់ពីមុនធ្វើឯណាបងចារីគាត់គឺជាកូនរបស់ថកែគូបានោះអីជាកូនរបស់ថកែគូបាខ្ញុំដូចជាមិនស្គាល់នោះទេកូនថកែគូបាឯណាមិនដឹងទេនេះអូខ្ញុំនៅឃើញហើយមិញសំមិញសំគឺជាឈ្មោះអ្នកស្រុកដែលគេធ្លាប់ហៅគ្រូគ្នាតាមពិតគាត់ឈ្មោះចារីនឹងហើយអូអូអនិកក្មួយស្គាល់ចារីដែរតែឥឡូវគាត់នៅរត់ទេក្មួយបាទគាត់នៅរស់ទេប៉ុន្តែគាត់ទៅរស់នៅភ្នំពេញ4ឆ្នាំមកហើយហើយគាត់មានកូនចិញ្ចឹមម្នាក់ឈ្មោះសូចិនអូមិនទេទោះជាមិនទាន់បានជួបគ្នាក៏ដោយឲ្យតែបានដំណឹងថានេះនៅរូងគឺខ្ញុំសប្បាយចិត្តណាស់ខ្ញុំសប្បាយចិត្តខ្ញុំសូមអរគុណដល់អ្នកទាំងពីរខ្លាំងណាស់អរគុណណាស់អរគុណបាទណាស់ខ្ញុំសូមអរគុណម្ដងទៀតណាស់ហើយខ្ញុំមានការបញ្ជាក់សូមសិនបាទជំរាបលាបាទសូមព្យាយាមម្ដងទៀតនៅពេលក្រោយគេកាសអីអញ្ចឹងមិនគេទេមិនចូលអញ្ចឹងហើយគេហ៊ានលេងចរិតបែបនេះជាមួយខ្ញុំផងហ៎ហើយខ្ញុំក៏អញ្ចឹងដែរធ្លាប់យកខ្លួនស្រីមកកំណោហើយក៏ខ្ញុំធ្វើមកខ្វល់ពីនឹងនោះលោកប៉ាអញ្ចឹងអ្គុយណែកូនដនណាឧបសគ្គអ្នកណាក៏កើតមានដែរប៉ុន្តែសំខាន់គឺយើងត្រូវចេះដោះស្រាយណានៅពេលដែលនាងតិចចិត្តហើយនោះប៉ាជឿថាគេនឹងត្រឡប់មករកកូនវិញជាមិនខានទេណាតែកូនគិតថានាងដូចឆេឆាយពីហើយប៉ារត់ដងណានាងធ្លាប់តែធ្វើល្អជាមួយនឹងកូនប៉ុន្តែពេលនេះនាងបែរជាគិតលឿនមែនទែនប៉ាកូនមិនយល់ទេអឺនេះកូនមិនដឹងទេមនុស្សយើងណាអ្វីក៏អាចរឹងមាំបានដែរប៉ុន្តែចំពោះរឿងស្នេហាវិញគឺមិនអាចរឹងមាំបានទេណាកូនប៉ាពីមុនមកអត្តកូនពាក់ព័ន្ធរឿងស្នេហាប៉ាស្ដីបន្ទោសកូនតែមិនក៏លើកនេះកូននិយាយនេះចង់បានន័យថា
រាល់ដងដែលប៉ាបន្ទោសកូននេះដោយសារតែរឿងស្នេហាមែនទេកូនហ៎មកក៏ប៉ាសួរកូនបែបនេះណាក្រែងប៉ាដឹងថាកូននឹងថារ៉ាត់ធ្លាប់មានស្នេហាជាមួយនឹងគ្នាដែរមែនទេហើយចុះក្រែងកូនធ្លាប់បែកបាក់ជាមួយនឹងគេម្នាក់នោះដែរតើមិនហើយប៉ាកូនធ្លាប់បែកបាក់ជាមួយនឹងថារ៉ាត់តែនេះមិនធ្វើឲ្យកូនស្មុគស្មាញដូចជាសុចិនទេប៉ាអឺបានហើយដនកូនឥឡូវអញ្ចេះចុះណាកូនឈប់គិតទៅហើយកូនត្រូវតែខំប្រឹងធ្វើការឈប់គិតទៀតទៅសំចិត្តណាណែពេលនេះនាងកំពុងតែពិបាកចិត្តខ្លាំងណាស់ទៅហើយប៉ាជឿថានៅពេលដែលគេសប្បាយចិត្តមកវិញនោះគេប្រកាសជាត្រឡប់មករកកូនវិញណាឈប់ពិបាកចិត្តទៀតទៅអើកូននិយាយជាមួយនឹងយ៉ាងម៉េចទៅប៉ាបើនេះនៅឆ្ងាយយ៉ាងហ្នឹងអើហើយចុះទូរស័ព្ទនោះកៃដេកមិនប្រណីជីវិតម្នាក់នេះអូនទៅតាឆ្លាច់ទៅមកបងវិញព្រោះបងនឹកអូនខ្លាំងណាស់